សួស្តីបងប្អូនជួបមួយពួកយើងនៅ Autodoc ឆ្នាំ2021គឺពួកយើងមានឧបករណ៍ច្រើនមែនតើសម្រាប់ធ្វើការណែនាំដល់បងប្អូនហើយវីដេអូនេះគឺយើងនឹងសូមណែនាំដល់បងប្អូនអំពីឧបករណ៍ scan ថ្មីមួយ model ទៀតគឺ ThinkScan Max អូខេអញ្ចឹងមើល intro មួយសិននៅគ្នានៅលើតុកហ្នឹងគឺជាឧបករណ៍ scan model ថ្មីមួយទៀតរបស់ក្រុមហ៊ុន THINKCAR ដែលទើបតែ release ឆ្នាំ2021ហ្នឹងហើយវាជា upgrade model ពី THINKScan ឆ្នាំ2020គឺពួកយើងបាន review ឧបករណ៍ scan THINKScan មួយចំនួនគឺជាឧបករណ៍ទំនើបខ្នាតមធ្យមខ្នាតតូចគេហៅខ្នាតតូចហើយអាច scan បានម៉ាស៊ីនបបលេខពងអេបអេសហើយមានច្រើន model មាន full system សម្រាប់ specific model ដូចជា THINKScan 0102សម្រាប់ BMW សម្រាប់ Mercedes Benz ហើយក្រុមហ៊ុន THINKCAR ចេញមួយ model ទៀតដែលបានឃើញគឺវាខ្នាតមធ្យមដែរមិនតូចមិនធំ THINKScan Max Pro ដែលវាមកជាមួយសមត្ថភាពអាច scan បានរថយន្តគ្រប់ម៉ាកគ្រប់ model ហើយគ្រប់ប្រព័ន្ធម៉ាស៊ីនមាន maintenance function ដែលឃើញគឺច្រើនមុខមែនតើដែល admin នឹងបញ្ចូលតាមក្រោយវាអាចធ្វើការងារបានជាមួយនឹង sync file គឺអាច save data save ទិន្នន័យជាច្រើន free update មួយឆ្នាំមាន repair info sync store ផ្សេងផ្សេងមានច្រើនមែនទែនហើយនៅខាងក្រោយវាគឺវា copy sync tool ឬក៏ sync tool mini ដែលថា sync scan ដាក់បង្ហាញគ្នាប៉ុន្តែវាអត់មាន adapter ទេអញ្ចឹងតម្លៃវាធូរថ្លៃជាងហើយ package វាទូជាង sync tool តែខាងក្រោយនេះគឺវាមកជាមួយនឹង bluetooth adapter ដូចជា sync tool ដូចគ្នាដែរហើយ THINKScan Max display វាគឺពណ៌សអត់ក្រហមដូចអា THINK2 mini ទេមកមួយប្រអប់ដូចនេះណែនាំឃើញអញ្ចឹងមកខាត់ពេលយើងប្រើប្រាស់វាទៅធ្វើតេស្តសាកល្បងឡាន hybrid មួយធ្វើការវិភាគរោគសញ្ញាហើយនឹងធ្វើតេស្តអាកុយ hybrid ផងដែរអ្នកនរគ្នាគឺ admin បានបញ្យល់ច្រើនមែនតើអំពីឆ្នុក OBD2 ហ្នឹងគឺវាតែងតែនៅក្រោម dashboard ផ្នែកអ្នកបើកបរវាអាចនៅខាងឆ្វេងអាចនៅខាងស្ដាំអញ្ចឹងដោះឆ្នុក OBD2 របស់ឧបករណ៍ scan THINK Max Pro ហ្នឹងដោតចូលទៅជាហើយបើកបំភ្លឺ indicator ហើយគេនៅគ្នាគឺយើងកណិចឆ្នុក OBD2 ទៅ model បច្ចុប្បន្នរបស់ម៉ាស៊ីនរថយន្តរួចរាល់ហើយឧបករណ៍ scan ទាំងតែភ្ជាប់វិភាគរោគសញ្ញាជាមួយនឹង OBD2 ឆ្នុក OBD2 របស់ឡាន hybrid មួយហ្នឹងគឺ admin ចូលទៅ scan ហើយជ្រើសរើសយក Mac Toyota នៅឃើញនៅលើអេក្រង់ហ្នឹងគឺវាមកជាមួយសមត្ថភាពអាច scan បានឡានគ្រប់ Mac គ្រប់ model ដែលមានលើទីផ្សារកុំបារម្ភអញ្ចឹងយើងយក Toyotaវីដេអូហ្នឹងគឺ admin នឹងណែនាំអ្នកនៅអំពីការវិភាគរោគសញ្ញាម៉ាស៊ីន hybrid ហើយនឹង live data អគុយ hybrid ឲ្យអ្នកឃើញគឺយើងចូលទៅ scan តែម្ដងឧបករណ៍ scan កំពុងតែអាន standard របស់ ECU ម៉ាស៊ីនឡានហើយវានឹងរៀបស្វ័យប្រវត្តិវាចេញមកអ្នកឃើញគឺឡានហ្នឹងជាប្រភេទឡាន hybrid ហើយប្រើជាមួយនឹង smart key អញ្ចឹងយើងយក smart key អូខេទៀតល្បឿនវាធានាថាលឿនមែនតើហើយអ្នកឃើញគឺវាអាចអ្នកនេះអាចចូលទៅ hear report ធ្វើវិភាគរូបសញ្ញាគ្រប់ប្រព័ន្ធរបស់លឿនអញ្ចឹងពេលអ្នកនេះចូលទៅ system select អ្នកនេះអាចជ្រើសរើសប្រព័ន្ធមួយចំនួនដែលអាច scan បាន power train អ្នកនេះចូលទៅអ្នកនេះអាច scan machine អាច scan ប្រព័ន្ធ hybrid control អាច scan អាកុយ hybrid គឺ HV battery ឬ cruise control អញ្ចឹងឯងមិនចូលសាកចូលទៅ chassis អ្នកឃើញគឺអាច scan បាន ABS VSC traction electronic motor power steering អាច scan ផងដែរអាច scan high pressure motor ផងដែរអញ្ចឹងជាឧទាហរណ៍គឺ admin នឹង scan អាកុយ hybrid ហើយនឹង live data នឹងឃើញគឺចូល power train ហើយយក HV battery scan យកលេខបញ្ហាគឺ read for code HV battery អត់មានបញ្ហាទេនឹងឃើញគឺឧបករណ៍នេះ sync scan max ហើយអត់ຕົកអត់ធំទេនឹងឃើញអាចយកទៅធ្វើការងារបានច្រើនមែនទេជាពិសេសយកទៅធ្វើ test អាកុយ hybrid អញ្ចឹងងាយទេនឹងឃើញអាចចូលទៅអញ្ចឹងគឺចូលទៅ scan ហើយយក system យក HV battery ហើយយក live data stream ឬក៏ read data stream នឹងឃើញជាឧបករណ៍នឹងបង្ហាញអ្នកឃើញអាចធ្វើតេសឬក៏មើល sensor ជាច្រើននៃប្រព័ន្ធ hybrid ហ្នឹងគឺមានជាពិសេសមើលប្រទេសអាកុយនីមួយៗអ្នកឃើញអញ្ចឹងយើងអាច select ទាំងអស់ឬក៏ admin select តែ block battery block ហើយនឹង block ទី1ទី2 6 12 13 14 14ប្រទេសអញ្ចឹងយើងចុច OK មកតែឃើញគឺវាកំពុងតែ live ប្រព័ន្ធប្របត្តិការរបស់អាកុយ hybrid ហ្នឹងវាមាន voltage ជាប្រទេសគឺ16 voltស្មើមែនតើដោយសារអគុយនឹងវាមានសុខភាពល្អនៅឃើញគឺ16វ៉ុលស្មើគ្នាអញ្ចឹងអ្នកបច្ចេកទេសយើងអាច monitor វាបើសិនជាវាមានភាពប្រែប្រួលនៅប្រទេសណាមួយយើងអាចធ្វើការវិភាគរោគសញ្ញាប្រទេសមួយហ្នឹងហើយការងារជួសជុលអគុយ hybrid ក៏ត្រូវការ
procedure ត្រូវការ service manual មួយចំនួនមិនមែនជាការងាយងាយទេអញ្ចឹងមិនមែនឧបករណ៍ scan អាចជួយអ្នកគ្នាបាន 100% ទេវាទាមទារអ្នកគ្នាមានបទពិសោធន៍ទាមទារអ្នកគ្នាអានឯកសារ service manual ឬក៏ឯកសារជួសជុលតែរបាយការណ៍ហ្នឹងមិនឃើញឧបករណ៍បង្ហាញអាច sell ទុកនៅក្នុង hard disk របស់ឧបករណ៍ scan គឺ all system ទាំង sync report ហ្នឹងហើយវាក៏ bill ជាមួយនឹងនៅនេះឃើញគឺ QR code នៅនេះគាត់ថា connect មួយ internetហើយវានឹង generate QR code តាមប្រព័ន្ធ online ហ្នឹងហើយអ្នកឃើញអាចប្រើប្រទេសទូរស័ព្ទដៃអញ្ចឹង scan QR code ដូចងាយងាយអញ្ចឹងអ្នកឃើញអាចបើក link ហ្នឹងបានគឺតាមទូរស័ព្ទដៃតែម្ដងហើយយើងអាចមើលទិន្នន័យមិញដែលយើងធ្វើការមិញគឺប្រទេសអាគុយទាំង14ប្រទេសហ្នឹងអ្នកឃើញហើយអ្នកឃើញអាចផ្ញើរបាយការណ៍ហ្នឹងទៅតាម social media ទៅតាម Telegram ផងដែរនេះដោយអ្នកបានឃើញអំពីសមត្ថភាពវាគឺម្ដងទៀតគឺមកជាមួយសមត្ថភាពអាច scan បានគ្រប់ប្រព័ន្ធហើយមកជាមួយនឹង Bluetooth adapter អ្នកអាចជប់លើអាចដាក់មាននៅនេះបានហើយជាពិសេសមកជាមួយ maintenance service ដល់ទៅ20ជា service អស់ចាមែនតើអ្នកពលមានលម្អិតអំពីឧបករណ៍ scan ThinkScan Max Pro ហ្នឹងអាចតែទៅលេខសាប់លើវីដេអូមិញហ្នឹងបានបើចុចវីដេអូមិញហ្នឹងចូលទៅ subscribe YouTube channel របស់ពួកយើង link ក្រោមវីដេអូមិញហ្នឹងអរគុណចាមែនតើកុំភ្លេចឲ្យមេដៃផង like វីដេអូពួកយើងនៅលើ YouTubeជួបគ្នានៅវីដេអូក្រោយទៀតពួកយើងនឹងណែនាំអំពីឧបករណ៍ជាច្រើនទៀតបម្រើសាកម្មជួសជុលរថយន្តនិងសម្ភារៈជាច្រើនប្រើការនៅក្នុងក្រដាស់ឡានអរគុណមកចាំមែនតើជួបគ្នានៅវីដេអូក្រោយ